យ៉ាខួបអេលីឆ្នាំនេះធ្ងន់បណ្ដោយ concept ចាត់ចែងតួអែមចាស់ខួបកណិចាត់ចែងទាំងអស់ហើយកាមេរ៉ាខ្ញុំឆ្ងល់តួថតថតឲ្យអោនទៅក្រោយអញ្ចឹងអូទៅមើលអូនំកឆែបាត់ហើយតួក្លៀននឹងមានបងប្អូនណាខ្លះទេធ្លាប់ស្គាល់តុក្កតា K-pop Demon Hunter នេះតាំងពីមើលតុក្កតានឹងមកអេលីគាត់ស្រឡាញ់តួនឹងចង់ធ្វើជាតារា K-pop ផងអីផងរហូតដល់ថ្នាក់សុំម្ដាយនឹងធ្វើ birthday នឹងដាក់ concept នឹងហើយឥឡូវនេះគឺនាំកូនមក office របស់ខ្ញុំដើម្បីថតនៅ studio របស់ខ្លួនឯងហ្មងព្រោះយើងក៏មាន studio ហើយមាន cameraman អីស្រាប់ហើយ concept ថ្ងៃនេះគឺខ្ញុំមានម៉ាយកូនពីរដោយសារប្តីខ្ញុំក៏អោតមកដល់ហើយចង់ថតជុំកូនខ្ញុំអីទេយើងមានប្រហែលថតប៉ុណ្ណឹងទៅអញ្ចឹងឥឡូវនេះបន្ទប់ប្រជុំរបស់ខ្ញុំខ្លាចជាបន្ទប់ make up ហើយមកដល់ភ្លាមគឺថារៀបរៀបត្រារងចាំតែម្ដងហើយថ្ងៃនេះជាម៉េចគឺសប្បាយចិត្តគេដោយសារថាដាក់មកអស់ដៃទៅលាបមិនលាបទៅដោយសាររាល់ដងខ្ញុំចូលចិត្តទេអាលាបក្រាស់ក្រាស់អីហ្នឹងដល់លើកនេះបើកដៃឲ្យលាបមិនលាបទៅជិះថាសមិនគេអូគេហើយបន្ទាប់ពីម៉ាក់ make up ហើយឥឡូវសុំលាក់មុខសិនចូលមកដល់ទូបេឡាវិញម្ដងនិយាយថារាល់លើកអត់ចូលចិត្តសោះរឿង make up ហ្នឹងប៉ុន្តែដោយសារ character តួនេះអត់ចូលចិត្តក៏ចង់ make up ដែរខ្លែងពីម្ដាយមិនទាន់ចេញមុខតុក្កតាទេហើយពាក់កៅអៅអញ្ចឹងឃើញតែពណ៌ QQ មកថត B spray មួយហើយនេះវា MC អីវាថត spray បាញ់ក្នុងហើយពាក់អាវចិត្តកចាសូមអរគុណនិយាយច្រើនមកគេថាយើងប្រម៉ូទតែអាហ្នឹង spray បាញ់បាត់មុនខ្នងកម្រិតណាប្រើអីច្រើនឆ្នាំនៅតាមបាត់សាកហ្នឹងមើលទៅ the best in the world in Cambodia ហ្មងក៏លេខមកដល់តួនេះគិតថាស្រោតដែរគិតថាកុំឲ្យកូនចាំឲ្យខ្ញុំនេះមក make up មុនរំដល់ម៉ោងគ្នាឥឡូវគ្នាងក់បណ្ដោយដល់កន្លែងត្រូវគូសភ្នែកឲ្យងើយងើយតែមានបើកភ្នែកទេនិយាយវាថាខ្ញុំអសូរអ្នក make up គ្នាលូនហងក្រាបហងចំតិតផងអាឈ្ងោកនោះផងអត់មកបានផ្អកភ្នែកមួយមួយអត់ហើយដល់ត្រាក់កាយមែនតើឲ្យទូរស័ព្ទមើលផ្លែតហើយបេឡាគេមកបរៀនខ្ញុំថារួមធ្វើម៉េចណាខ្ញុំនិយាយមែនណាខ្ញុំស្គាល់អាតុក្កតាដោយសារកូនខ្ញុំទេណាហើយគេមកបរៀនធ្វើម៉េចធ្វើម៉េចខ្លះខ្ញុំអត់ចេះទេហើយដោយសារ concept ហ្នឹងគេត្រូវពាក់អាកវលពីរតង់ហ៎ដូចតួគេហ្នឹងអាកវលហ្នឹងគេពាក់បិឆោតទេគាត់កឹបកឹបលើតិចអញ្ចឹងហើយនេះស្រែកដូចឯងនឹងចាប់ចោះជំហានឲ្យជាប់ផងងាកមកម្ដាយដល់ថ្ងៃថតមកនៅអត់មានបែកជើងហើយមកសាក់លើអាស្អីស្រោមជើងគេឈុតគេនេះអញអើយដូចកៅឈុតដេកហើយក្រោមជើងយើងហ្នឹងតួគេគេខ្ពស់ខ្ពស់ដល់កម្ពស់យើងនេះស្តង់ដាពេកទៅអាស្រោមជើងគេត្រូវនឹងជង្គង់ឯងលើកដល់ផ្លូវនឹងពីណាទៅណាទេអាកូនអើយងាកមកខាងនេះវិញអត់ហើយទេងក់បើកខំបើកបើកអត់ទៅអស់ហើយគ្នានោះលុតជង្គង់ហងអីហងរកមកផាត់មុខឲ្យម៉ែខ្ទង់ប្រហែល10នាទីផាត់មុខឲ្យកូនចូល40នាទីអត់ទាន់ហើយភ្នែកតែយ៉ាងណាក៏ដោយទៅសារណាឆ្នាំនេះគឺងាយស្រួលជាងឆ្នាំណាទាំងអស់អូនកាន់តែធំអញ្ចឹងទៅងាយស្រួលនិយាយស្ដាប់គ្នាជាងមុនណាតែបើនិយាយពីខាងផ្លូវក្នុងវិញគឺដេកលក់បាត់ហើយនៅតែសម្បកកាយទេមុខអស់លេងហ្មងវិញយប់តាំងម៉ោង9មកធ្វើខ្លួនហើយឥឡូវម៉ោង2:10ហើយមិនទាន់បានចេញថតបានប៉ុស្តិ៍ផងឥឡូវជាងចង់លើកតុងសនេះអស់អស់លេងអស់ទាំងអ្នកផាត់មុខអស់ទាំងជាងមានរត់ជង្គង់ផងមានបត់ជើងហងលូនហងងាកមកម្ដាយមួយម៉ែមួយថ្ងៃនេះវិញចាខ្ញុំទទួលយកខ្លួនឯងអត់បានណាសក់អីគេអញហើយតើបាទដល់មែនទែនទៅនឹកឃើញដល់ថ្ងៃកម្មវិធីមែនទែនណាអ្នកចូលរួមកម្មវិធីខ្ញុំទៅស្លៀកចឹងទាំងអស់និយាយទៅ character គឺតួតុក្កតាដែលមិន Hunter ទាំងអស់ហ្មងមិនថាអ៊ំសីអ៊ំពោមនិតកាអីអ៊ីពិសីវិឆ័យអីទៅគ្នាខ្ញុំទាំងអស់ចូលរួមកម្មវិធីខ្ញុំហ្នឹងគឺស្លៀកពាក់អា character ទាំងអស់ហើយលើដំណឹងមកថាអ៊ំសីហ្នឹងសពាក់សក់ទៀតណាហើយប្តីខ្ញុំហ្នឹងក៏មានកៅអៅតួហ្នឹងដែរប៉ុន្តែមកវាមិនទាន់ឥឡូវចាំមើលថ្ងៃខួបកណ្ដាលទាំងអស់គ្នាថាអ្នកដែលចូលរួមហ្នឹងស្លៀកពាក់មកមិនខ្លះហើយណេះចាមិនមែនចាស់ខួបតែញាក់ឆ្ងាញ់ហិលចាអូរឿងហ្នឹងតួឯងគេនេះជាតិពេលម៉ែថៃ make up មិនទាន់កូននេះស្បែកជើងមិនទាន់ពាក់ចេញមកថតកាច់ style ក៏ទៅហេតុតែតួគេស្រឡាញ់ណាដូចមិនបាច់បខំទៅទៅឯងហ្មងថត birthday ខ្លួនឯងមិនទាន់បានថតផងមកថតកាន់ spray ម៉ែឃើញពណ៌កៅអៅស្តៀងគ្នានិយាយថាអូអានេះមិនដៃអត់ដឹងទេណាកូនមាសកូនប្រាក់កូនពេជ្រកូនផ្លាទីនគេមែនណាល្អកូនអញ្ចឹងឡើងពូតដៃគ្នាទាំងម៉ែទាំងកូនទាំងឪជួយរកស៊ីគ្នាអញ្ចឹងមកអញ្ចឹងដើម្បីជាកាដូដល់ថ្ងៃខួបកណ្ដាលរបស់អេលីគឺខ្ញុំមាន spray នេះចែកចំនួន10នាក់ដល់អ្នកដែលគាត់កំពុងតែមានបញ្ហាមុនខ្នងដោយគ្រាន់តែ like share វីដេអូនេះហើយ comment រូបដែលបងប្អូនកំពុងតែមានបញ្ហាមកខ្ញុំនឹងឲ្យក្រុមការងារតាក់ទងទៅហើយផ្ញើឲ្យបានជូន free មកណែថត spray អស់ចិត្តកាន់សាប៊ូឲ្យទៀតណែវាគិតថា spray ហ្នឹងស៊ីមួយកៅអៅដល់អាសាប៊ូហ្នឹងវាស៊ីមួយ background ណាហើយសាប៊ូហើយ spray វាស៊ីគ្នាទៀតអ្នកកំពុងមានមុនមានក្លិនខ្លួនសាច់ស្ងួតដុសសាប៊ូទៅចេះស្ងួតទៅស្ងួតទៅប្រើសាប៊ូ gel ហើយបានប្រើមួយ spray ទៀតណាឃើញផលលឿនហ្មងសាប៊ូប្រើណាក៏បានដែរប៉ុន្តែសាប៊ូដុសខ្លួនដុសទៅហើយស្បែកយើងអត់ស្ងួតតែវាអាចជួយស្បែករបស់យើងបានដោយគ្រាន់តែយើងដុសងូតទឹកធម្មតាសោះហ្នឹងទៅបានពិបាករប្រាប់ហើយចេញបដាមួយមួយអត់ឲ្យជន់គេទេមើល BA ខ្ញុំទៅដឹងហើយណែ Finally តួឯកយើងទាំង3គឺបានមកដល់ហើយចាញ៉ាំស្អីស្អីជាស្ដែងចាស់ខួបបុកលេងរិចហើយងួយដេកទៅងួយដេកទៅដើររកផ្កាជើងហ្នឹងថាអាកាន់បដាថតមិញមួយថ្ងៃមិញហ្នឹងបានតែថតពីដំបូងស្វាហាប់ឲ្យចុងក្រោយអាមែនតែនហ្នឹងគឺយ៉ាងបដ ாய் អស់មូតតាំងអាថតមុនហើយអស់លីងហ្មងដល់មកងួយដេកហ្នឹងខ្ញុំម៉ែហ្នឹងក៏បញ្យល់ថាទ្រាំគុណទ្រាំតែខ្លួនតាំងម៉ោង9មកក៏លើម៉ោង2ហ្នឹងទៅចូលប៉ុស្ហ្នឹងទេអញ្ចឹងឲ្យបានតែ4ប៉ុស្មករួចហើយកូនខ្ញុំម៉ែដូចខ្វះ style ថតឲ្យគ្នាសាពះបិទភ្នែកអានោះរងងក់ទៀតណាតែដល់គាត់សពសពទៅមានអារម្មណ៍ដូចស្រីមួយម៉ៃកូនពីរមែនតើនេះវាមិនត្រូវណាប្តីគ្នានៅរស់ចងោហើយអត់មានហៅគ្នាមកថតតែมันអាចដលេបានទៀតទេពួកអីអាទិត្យក្រោយដល់ខួបអេលីហើយហើយមកថតបានគឺថតថ្ងៃអាទិត្យទៀតតែបើយើងចាំកៅអៅឪបានមកដល់បានថតជុំគ្នាកាលទៅទៅទៅសិនទៅ ឥឡូវថតជុំគ្នាហើយឲ្យគាត់ថតផ្លុំទៀនម្នាក់ឯងវិញម្ដង EP នៅខំជិះមួយចង្ងាយណានៃមកជួយក្មួយអ្នក support ជួយកំងពេតប៉ងកំងនោះមិនមកអស់ដល់ទៅពេលដល់ឲ្យថតម្នាក់ឯងគេឆ្ងល់អង្គុយលឹកដៃរហូតអស់លឹកដៃទៅអោនក្រោយស្មើអៀនអីមើលទៅអស់លេងម្ដុំក្រោយហ្នឹងអឺតាំងក៏ចឹងកូននំកូនឯងទៅគូកូនឯងដាក់ទៅកូនអឺអញ្ចឹងវីដេអូនេះគឺមានប៉ុណ្្នឹងទេសូមពាក្យជូនពរម្នាក់ម៉ាត់មកអូនពូមីងព្រោះអីចិត្តដល់គូកណ្ដាលអូនហើយហើយកុំភ្លេចចាំមើលរីសារូបថតទាំងអស់គ្នាថារូបថតថតមកចេញមិនអរគុណបាយបាយ។